វីដេអូថ្ងៃទី1តបន្ទាប់ពីយកម៉ូតូហើយចេញមកញ៉ាំភីសាដែលគេល្បីឈ្មោះប៉ូឡូណាទាំងអស់គ្នាហើយបន្ទាប់មកយកម៉ូតូជិះដើរលេងព្រោះដោយសារតែសល់ពេលច្រើនជិះដើររកផ្សារក៏បានដល់ពេលរកបានឃើញហើយអត់បានចូលវិញភ្លេចថាអឺខ្ញុំអត់មានកម្រងចូលផ្សារថ្ងៃហ្នឹងចឹងពាក់ខ្លីចូលអត់កើតចឹងចេះតែជិះលេងទៅជិះពេញហ្នឹងទៅហើយ plan ល្ងាចឡើងចង់ទៅមើលគេសូនៅ fine dining ខំទៅទិញកៅអៅទិញអីចុះថែហើយម៉ោង6ជាងទៅហៅអាស៊ុបដែលខ្ញុំរហដងខ្ញុំទៅខ្ញុំទៅញ៉ាំអាហ្នឹងហ៎តែញ៉ាំអាហ្នឹងថាញ៉ាំអាហ្នឹងហើយចាំយប់ទៅ fine dining ហ្នឹងមានណា fail ទៀតគេសូម៉ោង7ហើយខ្ញុំញ៉ាំអីម៉ោង6បាត់ហើយហ្នឹងសម្រាប់ចិត្តថាទៅផ្ទះអញ្ចឹងមុនចូលផ្ទះយើងទៅទិញអីនៅផ្សារម៉ាតកមិនសិនតមកថារៀបចំញ៉ាំមុខនេះអត់បានញ៉ាំទៀតតិចពេកក៏សម្រាប់ចិត្តរើអីវ៉ាន់ចូលទៅក្នុងវិញនិយាយទៅ fail គ្រប់បែបយ៉ាងស្អែកក៏មាន fail ច្រើនដែរទៅក្នុងនេះថាដាក់មួយឈីញ៉ាំមានណាអត់ចូលជាគ្នាសែនអត់ឆ្ងាញ់តែវាត្រូវគ្នាបន្ទាប់មកខ្ញុំក៏ត្រឹមទឹកក្តៅម្នាក់ឯងមួយទឹកផ្លុំសក់ដេករងចាំវីដេអូថ្ងៃទី2។